នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនលេខសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជុនច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃព្រហស្បតិ៍ប្រាំពីរកើតខែជិះឆ្នាំរកានៅភាសាពុទ្ធសករាជ2507ដែលត្រូវនឹងថ្ងៃទី1ខែមិថុនាគ្រិស្តសករាជ2017បាទជាដំបូងនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ក្រសួងមហាផ្ទៃប្រមានសង្គមស៊ីវិលកុំអោយលំអៀងទៅរកគណៈបកប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគំរាមអ្នកបោះឆ្នោតជាថ្មីថាចង់ភ្លួករសជាតិសង្គ្រាមទៀតឬទេរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតសូមជូនព័ត៌មានពិស្ដាបាទក្រសួងមហាផ្ទៃអះអាងថាសង្គមស៊ីវិលមួយចំនួនដែលធ្វើការងារតាក់ទងនឹងការបោះឆ្នោតកំពុងមាននិន្នាការលំអៀងទៅរកគណៈបកប្រឆាំងនិងរំលោភគោលការណ៍អ
ដែលមានការបញ្ជាក់ថាលោកហ៊ុនសែនមិនមានសិទ្ធិនៅក្នុងការសម្រេចចិត្តរបស់លោកសានសែលពីភ្នំពេញលោកឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងហាផ្ទៃឲ្យដឹងថាមានក្រុមការងាររបស់ក្រសួងកំពុងតាមដានសកម្មភាពរបស់អង្គការសង្គមស៊ីវិលដែលលោកថាមិនគោរពតាមលក្ខន្តិកៈលោកមិនបានរៀបរាប់ពីឈ្មោះអង្គការសង្គមស៊ីវិលទាំងអស់នោះទេដែលលោកថាពួកគេដឹងថាពួកគេជានរណាហើយដែលក្នុងនោះ ក៏មានអង្គការអាត់ហុកដែរទោះយ៉ាងណាលោកលើកឡើងពីការចេញសេចក្តីថ្លែងការណ៍របស់បន្ទប់ស្ថានភាពបោះឆ្នោតដែលជាបណ្ដាញអង្គការសង្គមស៊ីវិលឃ្លាំមើលដំណើរការបោះឆ្នោតប្រតិកម្មតបទៅនឹងសម្ដីរបស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិដែលពេលថ្មីៗនេះប្រមានវាបែកថ្មីដល់ប្រជាពលរដ្ឋណាដែលតវ៉ាលទ្ធផលបោះឆ្នោតបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោត លោកក្រុមលើកដល់ការបោះឆ្នោតឆ្នាំ2013ពេលអង្គការសង្គមស៊ីវិលបានវាតម្លៃថាទឹកខ្មៅជ្រលក់ដៃអាចលុបជ្រះដែលនាំឲ្យមានការតវ៉ាលទ្ធផលបោះឆ្នោតតាមពីយ៉ាងចឹងយើងគន់ពមមានមកពមមានគាត់ថាកុំធ្វើអីយ៉ាងណាវាខុសទៅនឹងទូនាទីរបស់គាត់ហើយលើមានអង្គការមួយចំនួនទៀតគាត់បានប្រើប្រាស់នៅអីវិធីឬក៏ខ្លឹមសារមកគាត់ដែលតែឆ្វាយឃើញថាគាត់មិនមែនជាអង្គការប្រជាធិបតេយ្យលោកឃីវសុភ័ក្រក្រើនរំលឹកដល់អ
ដែលប្រកាន់ដំណើរការនៃប្រកាន់នានាការនយោបាយប្រឆាំងឬក៏ប្រកាន់បញ្ញាបាយណាមួយអ្នកនាំពាក្យរូបនេះសង្កត់ធ្ងន់ថាបើមិនដូច្នេះទេក្រសួងមហាផ្ទៃនិងស៊ើបអង្កេតសកម្មភាពល្មើសនោះហើយចាត់វិធានការតាមផ្លូវច្បាប់មកកម្មភាពទាំងអស់ប្រព្រឹត្តទៅឲ្យរលូនការស្របតាមច្បាប់ក្នុងករណីចាំបាច់អាចសកម្មភាពទាំងឡាយណាដែលខុសច្បាប់អាចជាធៀបស្មក្នុងការប្រព្រឹត្តបទល្មើសប្រសិនបើក្រសួងរកឃើញថា អង្គការសង្គមស៊ីវិលប្រជាបានប្រព្រឹត្តបទល្មើសមែនក្រសួងនឹងអនុវត្តច្បាប់ស្តីពីអង្គការសមាគមក្រុមប្រមត្តនតេតតងនឹងបទបរិហាកេដែលអាចឈានដល់ការបិទស្ថាប័នសង្គមស៊ីវិលទាំងនោះនេះបើតាមការគូបញ្ជារបស់លោកខៀវសុភ័ក្របាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលអ្នកវិភាគរិះគន់ថាមានគោលបំណងរឹតបន្តឹងអង្គការសង្គមស៊ីវិលត្រង់មេត្រា 49ចំពោះគ្រប់គណៈបកនយោបាយហើយមេត្រា30ចែងថាក្រសួងមហាផ្ទៃត្រូវលុបចោលអង្គការសមាគមណាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់និងទំនៀមទម្លាប់ប្រពៃណីជាតិលោកតឹមម៉ាឡៃប្រធានបណ្ដាញយុវជនកម្ពុជាដែលជាអង្គការមួយជាសមាជិកបន្ទុកស្ថានភាពបោះឆ្នោតឲ្យដឹងថាក្រុមការងារនេះមិនបានចូលរួមគ្រប់គ្រងគណៈបកប្រឆាំងនោះទេហើយអ្វីដែលពួកលោកកំពុងធ្វើគឺដើម្បីប្រជាពលរដ្ឋ ឯកការផ្លូវការឯកតោមកន្លងមកនេះក៏ជាចំណែកមួយក្នុងការលើកកម្ពស់
ដែលមានទួលទីនៅក្នុងសមាការការពារប្រយោជន៍ទីក្រុងហ្នឹងគាត់កាន់តែទៅមានទីឯកទេសភាពលោកសំចន្ទគីអ្នកនាំពាក្យអង្គការសិទ្ធិមនុស្សអាតហុកដែលជាសមាជិករបស់បន្ទប់ស្ថានភាពបច្ចុប្បន្នឆ្នាំ2017នេះគណៈការបោះឆ្នោតនឹងមកដល់នៅក្នុងរយៈពេល4ថ្ងៃទៀត ខ្ញុំមិនចាប់រំរឿងនឹងទេគឺស្រួងតែងតែមានការតើនិលឹករំលឹកនឹងជាញយយយហើយដល់អង្គការឬសមាគមណាដែលមានទីគុណឬមួយមានបច្ចេកទេសហ្នឹងអានេះជារឿងទៅជារឿងធម្មតារបស់រដ្ឋាភិបាលកម្ពុជាហើយបាទលោកអាហាងថាអង្គការរបស់លោកមិនលំអៀងទៅគណៈបកនយោបាយណាមួយនោះទេ ตั้งปีอัดหกประกาศมาหมดไปสมุยทั้งนั้นไหมอัดหกอัดได้เรียนลุ่มเอียงตัวโรคณะปะนโยบายนาเทหายก็มันได้ตัวบ่มร้าพอประโยชน์เอาคณะปะงานทองได้คือตอนใส่ถือการเงียบคลั่วมือการเงียบลุ่มลูกนโยบายลุ่มลูกตัวมนุษย์ใจปนองลูกซ้อมจันกีบันแทนท่า การกล่าวหนุ่มเลิกระบอกกระทรวงมหาดไทยชิการอกบันท้ายลูกสนาดอกกระทรวงอนุวัตการทรุปินเนตนี้ได้สมาพิบได้ลูกท่ามีนสมาคมหรืออังการมวยจำนวนกับองค์เจนมุกเกียจมหอความตรอกนักปั้นนโยบายพิมซานเซลอาซิซไรพนมเป็นបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញសារព្រមមានអំពីសង្គ្រាមជាតិថ្មីម្ដងទៀតស្របពេលដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែជិតមកដល់សារព្រមមានដដដែលរបស់ប្រធានបកកណ្ដាលអំណាចនេះត្រូវបានមេបកប្រឆាំងវាយបកជាថ្មីថានរណាដែលហ៊ាននិយាយថាចាញ់ឆ្នោតនឹងធ្វើសង្គ្រាមគឺអ្នកនោះ មិនមែនជាអ្នកប្រជាធិបតេយ្យឡើយបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះរបស់លោករៀងវិញ្ញូគេហាក់មិនបានលឺតើតែសោះអំពីសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថ្លែងអំពីវនីយឲ្យពលរដ្ឋចេញទៅបោះឆ្នោតដោយមន្ត្រីរងការគម្រាមកំហែងនិងភ័យខ្លាចឡើយផ្ទុយទៅវិញជាញឹកញាប់លោកបែរជាប្រមានពីសង្គ្រាមម្ដងហើយម្ដងទៀតប្រសិនណាបរិបោះលោកចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតនៅពេលខាងមុខ
ឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពីសរសេររៀបរាប់អំពីអតីតរឿងរ៉ាវបែកបាក់គ្រួសារប្រពន្ធនិងកូននៅក្នុងសម័យប៉ុលពតលោកក៏បានរំលឹកទៅដល់ពលរដ្ឋជាថ្មីតាមរយៈសំណួរថាតើចង់ភ្លក់រសជាតិសង្គ្រាមនិងការព្រាត់ប្រាសទានឬទេហើយនេះគឺជាប្រធានបទសម្រាប់ការបោះឆ្នោតនាពេលខាងមុខដែលត្រូវជ្រើសរើសរវាងសង្គ្រាមនិងសន្តិភាព លោកហ៊ុនសែននៅតែអាងថាបើនៅមានការជាប្រមាថញុះញង់និងលៀបពួរប្រភពនៃសង្គ្រាមនិងចលាចលនៅតែមានសម្រាប់កម្ពុជាសារទៅកាន់អ្នកបោះឆ្នោតរបស់លោកហ៊ុនសែននេះស្របពេលលោកបានបង្ហោះរូបថតកូនប្រុសច្បងនៅវ័យកុមារគឺលោកហ៊ុនម៉ាណែតដែលលោកហ៊ុនសែនពន្យល់អត្ថន័យបន្ថែមក្នុងរូបថតនោះថាលោកហ៊ុនម៉ាណែតកាលពី31ឆ្នាំមុនធ្លាប់ហៅលោកដែលជាឪពុកបង្កើតថាពូនិងសុកចិត្តឲ្យបងស្រីជីដូនមួយពោនិងបញ្ចុកបាយជំនួសជា
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតនិងការប្រោះរបស់លោកនិងកុមាររូបលៀនអ្នកផ្សេងទៀតបានរីកចម្រើនឡើងដោយសារការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាការថ្លែងសារព្រមមានសង្គ្រាមរបស់លោកហ៊ុនសែននេះបានកើតឡើងស្របពេលមានការអំពាវនាវពីអង្គការអន្តរជាតិនិងជាតិមួយចំនួនដែលចង់ឲ្យកោជបោះត្រួតពិនិត្យដើម្បីបញ្ឈប់ការគម្រាមកំហែងបែបនេះតទៅទៀតទោះជាយ៉ាងនេះក្តី មន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជបោលោកហងពុទ្ធាថ្លែងថាលោកពុំទាន់បានដឹងអំពីសារព្រមានអំពីសង្គ្រាមរបស់លោកហ៊ុនសែននៅក្នុងទំព័រ មន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថ្លែងថាលោកមិនចង់ឆ្លើយតបចំពោះសារព្រមានរបស់លោកហ៊ុនសែនឡើយហើយសារព្រមានបែបនេះទុកឲ្យប្រជាពលរដ្ឋធ្វើការវិនិច្ឆ័យនៅថ្ងៃបោះឆ្នោតខាងមុខខ្ញុំទុកឲ្យប្រជាពលរដ្ឋ15លានអ្នកឆ្លើយឆ្លងជាមួយគាត់នៅពេលធ្វើសេចក្តីសម្រេចបោះឆ្នោតនៅថ្ងៃទី4មិថុនាឆ្នាំ2017ខាងមុខចំណែកប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងនៅពេលធ្វើ
ហើយមិនមែនជាជនប្រជាធិបតេយ្យឡើយ ផ្លាស់ប្តូរអំណាចគ្នាតាមរយៈសិលាស្នើគេមិនមែនឲ្យផ្លាស់ប្តូរតាមរយៈកម្រឿងសក្តិ
ទៅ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 
ចំពោះអ្នកប្រើប្រាស់ពាក្យគម្រាមកំហែងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតប៉ុន្តែគោចុបបអាចចេញសេចក្តីជូនដំណឹងទៅបុគ្គលនោះឲ្យឈប់ប្រើប្រាស់ពាក្យគម្រាមកំហែងតទៅទៀតលោកបន្ថែមថាប្រសិនបើគោចុបបបានចេញសេចក្តីជូនដំណឹងម្ដងជាពីរដងបុគ្គលនោះនៅតែផ្កើនហើយមិនព្រមអនុវត្តតាមគោចុបបអាចមានសិទ្ធិក៏ហៅបុគ្គលនោះមកឆ្លើយបំភ្លឺដោយផ្ទាល់បាន លោកសំគន់ធីមីចាត់ទុកសារព្រមមានពីសង្គ្រាមរបស់លោកហ៊ុនសែនថាអាចជះឥទ្ធិពលទៅដល់ការសម្រេចចាត់តាមឆន្ទៈរបស់ពលរដ្ឋនិងធ្វើឲ្យពលរដ្ឋខ្លះទៀតទទួលអារម្មណ៍មិនសុខស្រួលនៅពេលចេញរបស់ឆ្នោតនៅពេលក្រមុកបន្ថែមពីនេះពលរដ្ឋខ្លះទៀតក៏អាចនឹងសម្រេចចិត្តគូសសញ្ញាឆ្នោតទៅតាមការគម្រាមកំហែងដែរ ទោះជាយ៉ាងនេះក្តីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជារូបនេះថ្លែងថាបច្ចុប្បន្នសារគម្រាមកំហែងការបំផិតបំភ័យនិងការទិញដូរទឹកចិត្តជាដើមមិនអាចប៉ះពាល់ទៅដល់ការសម្រេចចិត្តរបស់ពលរដ្ឋមួយចំនួនធំឡើយព្រោះដោយសារការបោះឆ្នោតលើកនេះមានការអប់រំច្រើនទៅដល់ប្រជាពលរដ្ឋគ្រប់ទិសទីខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកអ្នកនាងជាទីមេត្រីបន្ទាប់ពីការផ្សាយវិទ្យុនេះទៅគឺចាប់ពីម៉ោង8:30នាទីទៅសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាការផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងមានសេចក្តីរាយការណ៍ថ្មីៗបន្ថែមទៀតរួមទាំងមានបញ្ចាំងរូបភាពនិងវីដេអូនៃសេចក្តីរាយការណ៍ពីកម្មវិធីវិទ្យុដែលលោកអ្នកនាងកំពុងតែស្ដាប់នេះផងបាទលោកអ្នកនាងអាចទស្សនាការផ្សាយទូរទស្សន៍ផ្ទាល់នេះដោយចូលទៅកាន់គេហទំព័រ facebook.com/rfa cambodia និងតាម youtube ដែលមានអាសយដ្ឋាន www.youtube.com/rfa_khmer_video បាទលោកនាងជាទីមេត្រីសារបៃធ្លាយដែលទំលាយការសម្ងាត់របស់មន្ត្រីគណៈបកប្រឆាំងធ្លាប់បានបៃធ្លាយក៏ក្រៅពេញប្រព័ន្ធសង្គម Facebook ក៏ប៉ុន្តែមកទល់នឹងពេលនេះមិនមានឃើញមានចំណាត់ការអ្វីពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចដើម្បីការពារសិទ្ធិឯកជន និងសេចក្តីថ្លៃថ្នូររបស់មនុស្សនោះទេឥឡូវនេះសារបៃតងនេះបានរៀលដាល់ដល់មន្ត្រីខាងគណៈបកកណ្ដាលអំណាចវិញម្ដងបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនរយៈពេលប៉ុន្មានខែចុងក្រោយនេះពលគឺនៅមុនរដូវកាលបោះឆ្នោតឃុំសង្កាត់ជិតចូលមកដល់សារបៃតងដែលទំលាយពីការសន្ទនាគ្នាជាលក្ខណៈឯកជន ត្រូវបានបញ្ចេញតាមប្រព័ន្ធផ្សព្វផ្សាយសង្គមជាពិសេសតាមគណនី Facebook សីហាដែលល្បីខាងបញ្ចេញព័ត៌មានទន្ទ្រានសិទ្ធិឯកជនរបស់មន្ត្រីគណៈបកសង្គ្រោះជាតិម្ចាស់ភេកសីហានេះសូមបីតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏កោតសរសើរមិនដាច់ពីមាត់ថាពូកែខាងលួចស្ដាប់សារសន្ទនាឯកជនបែបនេះអភ័យសីហាណានោះធ្លាយឥឡូវខ្ញុំអត់ផ្សាយអភ័យសីហាទេព្រោះខ្ញុំអត់ស្គាល់វានឹងមាននៅណាមកវាមិនអភ័យសីហាណោ អនុវិជ្ជាបានទំលែងគាត់មើលអសីហាហើយប៉ុណ្ណឹងគាត់មើលចេះចាប់ទំលែងអញជាមួយនឹងអរិយណែជាមួយអាដាមកឹមសុខាបានអនុគាត់មើលវិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏ចង់ប្រណាំងប្រជែងនឹងម្ចាស់ភេកសីហានេះដែរជាញឹកញាប់លោកថែមទាំងគម្រាមបញ្ចេញសារសន្ទនាជាឯកជនជាច្រើនផ្សេងទៀតដែលលោកថតទុកបានដើម្បីបញ្ចេញជាសាធារណៈ ដែលទំនងជាលោកចង់ប្រាប់ថាមន្ត្រីគណៈបកប្រឆាំងជាមនុស្សរបស់គាត់ធ្វើការឲ្យគណៈបកប្រជាជនជាដើមពលគឺអាចក្នុងគោលបំណងបំបែកបំបាក់និងទម្លាក់ប្រជាប្រិយរបស់គណៈបកសង្គ្រោះជាតិចង់សាណែនិយាយជាមួយខ្ញុំពិសេសណាមានទៀតដែលចង់សាបើចង់សាខ្ញុំទៅលាជ័យតោះតាំងពីក្នុងវត្តអាប់អេអីតែណែថាខ្ញុំជាមនុស្សមិនបានការអ្វីដែលជាស្តាប់ នាយចောင်းខ្ញុំបញ្ជាក់ខ្ញុំនឹងបញ្ជាក់ឲ្យនាយមើលទាំងអស់បៃធ្លាយសម្លេងប្រមាណថ្ងៃនោះនោះហើយដែលជាការដែលហ៊ុនសែនវាយម្ដាយឆ្វេងតែនៅដៃស្រាំថាតាន់វាយទេសូមនាយស្ដាប់ឲ្យបានទោះជា Facebook សីហាបញ្ចេញសារដែលរំលោភសិទ្ធិឯកជននិងសេចក្តីថ្លៃថ្នូររបស់មនុស្សដែលច្បាប់រដ្ឋធម្មនុញ្ញការពារយ៉ាងណាក្តីក៏គេមិនដែលឃើញអាជ្ញាធរមានសមត្ថកិច្ច ចាត់ការស៊ើបអង្កេតម្ចាស់ Facebook នេះដើម្បីយកមកផ្ដន្ទាទោសតាមច្បាប់នោះដែរ
នេះអាចប្រហែលមកពីសារបៃធ្លាយទាំងនោះធ្វើឲ្យខូចប្រយោជន៍គណៈបកសង្គ្រោះជាតិនិងមិនប៉ះពាល់ដល់គណៈបកកណ្ដាលអំណាចនោះឯងប៉ុន្តែឥឡូវនេះបញ្ហាសារបៃធ្លាយនេះបានរៀលដាលដល់គណៈបកកណ្ដាលអំណាចវិញម្ដងថ្មីៗនេះអ៊ីមែលផ្ទាល់ខ្លួនរបស់មន្ត្រីគណៈបកប្រជាជននិងជាអ្នកនាំពាក្យក្រសួងយុតិធធម៌លោកកឹមសន្តិភាពត្រូវបានជន់អនាមឹកលួចយកទៅគ្រប់គ្រងតាំងពីថ្ងៃទី20ខែឧសភាមកម្ល៉េះ ឯកសារដែលបែកធ្លាយចេញពីអ៊ីមែលរបស់លោកកឹមសន្តិភាពបង្ហាញពីព័ត៌មានជាច្រើនពាក់ព័ន្ធទៅនឹងការបង្កើតក្រុម Facebook Cyber War Room កាលពីឆ្នាំ 2013 ដើម្បីវាយប្រហារគណៈបកប្រឆាំងក្រុមនេះដឹកនាំដោយកូនប្រុសច្បងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាជាច្រើនរូបទៀតមិនតែប៉ុណ្ណោះឯកសារស្ដីពីការប្រកាសទ្រព្យសម្បត្តិរបស់លោកកឹមសន្តិភាពត្រូវបានលេចធ្លាយផងដែរ ការប្រកាសទ្រព្យនេះគឺស្របតាមទម្រង់ប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់អង្គភាពប្រឆាំងអំពើពុករលួយទ្រព្យរាប់លានដុល្លារត្រូវបានលាតត្រដាងក្នុងឯកសារប្រកាសទ្រព្យនេះរួមមានលំនៅឋានយ៉ាងតិចបួនកន្លែងមាសដុំនិងមាសសន្លឹកជិត100ដំឡឹងប្រាក់ចំណូលពីផ្ទះជួលនិងភៀកហ៊ុនក្រុមហ៊ុនរាប់សែនដុល្លារគ្រាន់តែក្បាលខ្សែក្រវ៉ាត់របស់លោកកឹមសន្តិភាពមួយមានដាំពេជ្រមានតម្លៃជាង 20,000 ដុល្លារក៏ប៉ុន្តែលោកកឹមសន្តិភាពបដិសេធរាល់ខ្លឹមសារព័ត៌មានដែលបែកចេញពីអ៊ីមែលរបស់គាត់រាល់ព័ត៌មានដែលហែកកើតដែលអាចយកមកខ្ញុំហែកគាត់ហែកបានហើយចឹងជំហរបស់ខ្ញុំនៅដដែលបាទដូចជាលោកមុនចឹងថាគាត់ហែកអ្វីដែលអ៊ីមែលរបស់ខ្ញុំគាត់ហែកបានចឹងព័ត៌មានអ្វីគាត់អាចកែបានដែរបាទនេះជំហររបស់ខ្ញុំខ្ញុំសូមបដិសេធព័ត៌មានទាំងអស់បាទអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺពីអង្គភាពប្រ
ប៉ះពាល់ដល់មន្ត្រីច្រើនរូបក្នុងជួរគណៈបកប្រជាជនកម្ពុជាបែបនេះកំពុងក្លាយជាខ្នាតវាស់មួយដើម្បីធ្វើតេស្តអំពីឆន្ទៈពិតប្រាកដរបស់អាជ្ញាធរកម្ពុជាក្នុងការពង្រឹងការអនុវត្តច្បាប់ដើម្បីលើកស្ទួយសិទ្ធិឯកជននិងសេចក្តីថ្លៃថ្នូររបស់មនុស្សខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក បាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ បាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតយើងខ្ញុំបានរៀបចំនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបន្ថែមនៅលើប្រធានបទថាតើក្រៅពីជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីដឹកនាំឃុំសង្កាត់របស់លោកអ្នក តើតម្លៃនៃសិលឹកឆ្នោតរបស់លោកអ្នកមួយសំឡេងមានតម្លៃអ្វីទៀតហើយចូលរួមជាវិក្កាមិនកិត្តិយសរបស់យើងនារីត្រីនេះមានពីររូបគឺវិក្កាមិនទី1គឺប្រដេជប្រគុណបុត្របុន្ទិញដែលជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុទ្ធសាស្ត្រសង្គមខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រដេជប្រគុណម្ចាស់ទីចម្ងាយ ពូជម្រើនពូញោមជួនច័ន្ទបុត្រនិងសហការីនិងញាតិញោមអ្នកតាមដានស្ដាប់វិទ្យុអស៊ីសេរីទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសជាមានពូកណាប្រដេជគុណបុត្របុន្ទិញនិមន្តមកចូលដល់បន្ទប់ផ្សាយរបស់អាស៊ីសេរីនៅក្រុងភ្នំពេញតែម្ដងហើយវាគ្មិនមួយរូបទៀតដោយមានបេសកកម្មលោកចូលរួមជាមួយយើងតាមទូរស័ព្ទនោះគឺលោកប៉ាងួនទៀងដែលជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យខ
បាទយើងបានទៅជែកគ្នាហើយថាប្រធានបទសំខាន់របស់យើងនារីត្រីនេះគឺថាតើក្រៅពីការជ្រើសរើសមេដឹកនាំឃុំសង្កាត់ដែលលោកអ្នកនាងទៅនឹងទៅបោះឆ្នោតនៅថ្ងៃទី 4 ខែមិថុនាគឺថ្ងៃអាទិត្យនេះតើសញ្ញាឆ្នោតមួយសំលេងរបស់លោកអ្នកនឹងមានតម្លៃប្រពន្ណាទៅទៀតទៅនេះគឺជាប្រធានបទសំខាន់ហើយជាសំណួរសំខាន់
ខ្ញុំបាទចង់ចាប់ផ្ដើមសួរសំណួរនេះផ្ទាល់តែម្ដងទៅប្រតិភពគុណបុត្របុនទិញដើម្បីឲ្យប្រតិភពគុណមានដេកាឆ្លើយតបសូមនិមន្តប្រតិភពគុណពោសាទុចម្បានពោសាជាថ្មីញញោមប្រុសស្រីដែលតាមដានស្ដាប់វិទ្យុអាស៊ីសេរីនេះញញោមមេត្តាជ្រាបអំពីពាក្យថាឆ្នោតឆ្នោតបើយើងមើលវាមានឆ្នោតផ្សងហើយនិងឆ្នោត បោះចំណានពូឆ្នោតផ្សងគឺយើងទៅទិញយកមួយរយលេខយកត្រូវមួយដូច្នេះអានឹងវាមិនងាយត្រូវទេយើងលេងសឹងគ្រប់តែគ្នាប៉ុន្តែឆ្នោតបោះនេះគឺយើងមិនមែនធ្វើមួយរយលេខដូចគ្នាអញ្ចឹងទេគឺយើងបោះទៅលើគូលការយើងពេញឆ្នោតពេញចិត្តផ្ដល់សម្លេចឆ្នោតអយទៅគណៈបកណាមួយគឺយើងបោះហើយយើងបោះហ្នឹងមិនមែនយើងសមើសម័យបោះទេគឺយើង ពិនិត្យផ្អែកទៅលើគោលការណ៍របស់គណៈបកណាមួយដែលយើងត្រូវផ្ដល់សម្លេចឆ្នោតយើងអោយដូច្នេះងាយស្រួលយើងប្រៀបធៀបទៅនឹងឆ្នោតចាក់ហ្នឹងមួយរយលេខងាយត្រូវហើយបើត្រូវកុំច្រើនណាយើងកាលចេញអស់ហើយបានត្រូវម្ដងបានពូប៉ុន្តែបើឆ្នោតបោះនេះគឺថាបើញាតញោមផ្អែកទៅលើគោលការណ៍ត្រឹមត្រូវស្រឡាញ់ថ្នាក់ដឹកនាំនយោបាយណាមួយគណៈបកនយោបាយណាមួយដែលយើងមើលទៅគាត់មានសមត្ថភាពនិងលទ្ធភាពអាចចូលរួមអភិវឌ្ឍប្រទ
tưởng học kia nâng bờ bờ sự thị bà dương mưu ôi căn đa xì chùm rưu tờ tiết dân lợi cho nốt chia tùm lấy ni bà chia thị bà tài bì bù dân lợi cho nốt nâng ca bò cho nốt vì chia cú ca sạc có lần ni bà tí để căn rô bò bà chia thị bà tài để cho nên nâng nông bà tí rô bò dương để miền chênh nâng nông chế bà bà thạ thùm nốn chia bà tí bà chia thị bà tài ca bò cho nốt cứ miền ni nà xùm ra bà chia bà ruột hơi át tờ ni nâng tùm lấy tí bì tí bây ni dân lợi cho nốt cứ chia ả dụ chi vết chiệt ไอ้ประสันเบยืงประมาทตะลือสันเลชโนดมาสันเลได้มันบานอ้อยตุ่มไลปิงลิงเมียนนิธายืงมันบานจักตุกเมียตุกปฏิหรือก็ปฏิเชียร์บอยยืงนึงเจียเมียตุกภูมิกลมเนิร์ดเดลเมียนนิสมานึงชีวิตบอยยืงเตะโดยฉะนั้นเงียบโยมมีตาอ้อยตุ่มไลสันเลชโนดมุยสันเลชเมินึงตุ่มไลนิชีวิตบอยยืงได้รู้เนาขนมมุยชีวิตเงียบโยมมีตาอ้อยตุ่มไลสันเลชโนดเมินึงอายุชีวิตเจียดไอ้ประสันเจียง มันบานโอ้ยทำลายจริงเต้เมียนนี่ท่ายิงประมาทจรณะน้องปฏิเสธมุ้ยแดนเมียนไปเชียบรวดมันบานโอ้ยทำลายตะลือสันเลชโนดฮะไปด้วยเชียบมันบานโอ้ยทำลายตะลือสติโรเรียนเมียนจีเวนปูขนมกูลก้ายิงมันเนี้ยเมียนซิดไอประประสิทธิ์บอยยิงคือประประสติตามมายะกาปอลสันเลชโนดมุ้ยสันเลนังไงไอมุ้ยเต้ตีบุญทำลายนี่สันเลชโนดตีบุญเวียเชียสมนางมันปูไอบอดวยทมาเรียบขังเดิมเหม็นท่าเบจ้าอันนั้นเวบานจีลุยเวบานจีรงเวิน ตอนแต่เบอร์ชนอดบอกได้ยิงไปแต่ลือกูลการบอกกันนะปะนึงเป๊ะกับเพียบในยูบายเราบอกกันนะปะในยูบายหนึ่งล้อยิงบอกเต้ายิงเงียนสำนางสำนางตีมุ้ยยิงตะตูบานกาผลักดูมุ้ยจะไปจมเนียนสำนางตีปียิงตะตูบานมีคุมหนึ่งมีภูมิล้อสำนางตีใบยิงตะตูบานรัดตะเพียบในกาไปเวิร์ดภูมิคุมเราบอกยิงอ่อยแปรมุกแปรเมิดใบยิงเทือกใดหอยได้เหมือนบานยิงบานมีคุมทำไมมุกกันไอริบจอมแกถมร่วงในกาไปเวิร์ดภูมิคุมนึง ไอ้ได้บัดหอยยังเต้าบีบรอยยังมือบอยยังมันแปรมุกแปรเมิดคลาสเต้ยังเต้าแต่ได้ฮัดได้นั่งไอ้จะมันปูยังเด็กฮัดสามสิบขนาดไม่ละมุมดอกปีเรียวไอ้ทำไรสละชนอดชุบได้ฮัดได้ที่เต้าจะมันปูออกคุณออกไปคุณเขียนบาทสมสู่สมนุษย์ได้ลิเตอร์ลูกปางเงินเตียงวิ่งมาดองบาทสมชื่อมันลองชลอยสมนุษย์ลูกต้นสมบัติต้องขอจังหลักท่าการบัชนอดลึกนี่คือมีนจมัยวิจมีนฉลาดให้ จำนวนวิจิมีนตีมวยคือสมาชิกโกชบอตระบาลพลัดโดให้มีเพียบเชื่อชมรอให้จำนวนวิจิมีนตีปีนั่นคือการบอชนาลึกนี้มีจำนวนปีปฏิจจปนนองสากุมรบมันโจรวมช่วยเชื่อใจกันเต้นช่วยเรียบจำประปอนบอชนาลให้จำนวนวิจิมีนตีใบนั่นคือมันชี้ชัวบอชนาลึกนี้มีการเรียบจำล้อตระบาลกีวีมไลทัลล้อให้ตัวเกนมีนประปอนโกชบอนมีนประปอนใช้มันเอาไม่รู้มันเนี้ย บอกดอกบานปีดองฉะนั้นที่มวยฉะนั้นที่ปีเชื่อการในได้ยังก็สมปีนิ้วจุลมชีตมันจะบอชนาทให้จุลมชีตบานสตาร์ไพคือประมาณสัตว์บอยยิงเพราะบานเจนปริจิสาปีนิ้วบางคนเชื่อจะบอชนาทโดยกรมมีนการไพคลายคือบอชนาทตามโครงการสำนัก
ទាក់ទងទៅនឹងតម្លៃស្លឹកឆោតនេះមុននឹងនិយាយអំពីតម្លៃស្លឹកឆោតយើងចង់លើកអំពីសារៈសំខាន់នៃក្រុមនៃការបោះឆោតក្រុមសហគមន៍សកាត់ទេយើងបើតាមផ្លូវច្បាប់ក្រុមសហគមន៍សកាត់នេះគឺមានប្រយោជន៍ណាស់មានប្រយោជន៍ពាក់ព័ន្ធនឹងផ្ទាល់ទៅនឹងការអភិវឌ្ឍមូលដ្ឋាននិងមានប្រយោជន៍ផ្ទាល់ទៅនឹងគោលយុទ្ធសាស្ត្រជាតិទី1ក្រុមសហគមន៍សកាត់ដែលជាប់ឆោតហើយមានលទ្ធភាពជ្រើសរើសមេភូមិមេក្រុម ដែលបំរើប្រជាប្រិយផ្ទាល់ហើយទី2គាត់មានអំណាចក្នុងការជ្រើសរើសសមាជិកក្រុមប្រឹក្សាស្រុកនិងសមាជិកក្រុមប្រឹក្សាខេត្តដែលចូលរួមនៅផ្ទាល់ក្នុងការរៀបចំនិងការអភិវឌ្ឍនៅក្នុងស្រុកក្នុងខេត្តរបស់បងប្អូនប៉ុន្តែក្រៅពីនឹងគឺវាពាក់ព័ន្ធនៅផ្ទាល់ទៅនឹងនយោបាយថ្នាក់ជាតិដែរគឺសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឈ្មោះដែលជាប់ឆ្នោតនេះ គឺមានលទ្ធភាពមានអំណាចបោះឆ្នោតជ្រើសរើសសមាជិកប្រតិភិហើយគណៈបកណាតែឈ្នះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះច្រើនគណៈបកនោះនឹងមានគ្រប់គ្រងអាសនៈច្រើននៅក្នុងរដ្ឋសភាហើយខ្ល้ายជាប្រធានរដ្ឋសភាទៀតហើយប្រធានរដ្ឋសភានឹងខ្ល้ายជាប្រមុខរដ្ឋស្ដីទីដែលពេលដែលប្រកាសថាជាមិនចឹងលោកចង់មានន័យថាប្រតិភិហ្នឹងបាទប្រធានប្រតិភិហ្នឹងបាទ ហើយនៅពេលប្រាំហាក់សាត់យើងចេញក្រៅប្រទេសប្រធានប្រសិទ្ធិខ្ល้ายជាប្រមុខរដ្ឋស្រីទីហើយច្បាប់ដែលសភាអនុម័តទាំងឡាយដែរដែលសភាអនុម័តហើយនឹងមានស្ពលភាពលុះត្រាតែប្រមុខរដ្ឋឬក៏ប្រមុខរដ្ឋស្រីទីនេះជាអ្នកចុះហត្ថលេខាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនមើលឃើញអំពីសារៈប្រយោជន៍ហ្នឹងចំណុចទី1ចំណុចទី2ខ្ញុំថាស្រុកឆោតនេះវាមានសារៈសំខាន់ណាស់ យើងមើលទី1តើតើតឹងតឹងតួនាទីក្រុមសាគមសកាន់ប៉ុន្តែទី2បើសិនជាបងប្អូនបោះឆ្នោតដោយតាមទឹកលុយតាមការទិញមានន័យថាម៉េចមានន័យថាទី1បងប្អូនមិនមែនលក់ដល់ខ្លួនឯងទេគឺលក់ដល់ក្រុមគរសាលក់ដល់សង្គមជាតិមានន័យថាបើកាលណាយើងបោះឆ្នោតឲ្យដំណើរដែលគេឲ្យលុយយើងដែលគេឲ្យរង្វាន់មកយើងហើយយើងបោះឆ្នោតតាមហ្នឹងអ្នកដែលជាប់ឆ្នោតហ្នឹងគេអត់ខ្វល់យើងទេព្រោះគេបានចាយលុយហើយគេមិនខ្វល់នឹងបម្រើយើងគឺគេនឹងធ
rai mà đong được không sợ mai lùng vế nợ pê lại bờ tê xiêm cả nó vay châu không về nhật bản bờ tê xiêm bán ba trạ đường được không mình tiêu lùng vế được không phải xây mình tiêu lùng vế cứ đào xa thì khai nhưng lúc luôn rương lôi cả đấy cứ bán chỉ vô trạ đường nó thôi ơi xiêm miền ở các không ca vay cầm tê mình tiêu lùng vế ở pê nó hơi đại bờ tê chết dương hân hồi chấm nói chỉ pí bọn phôn nhau một tia ho rương nẹt để riêng số để tam phật là nẹt để riêng số để pina để nẹt nâng ắt không riêng tí để nâng an lôi an phải lòng cho tam lôi cứ để nâng âm biên côn được phía về đối khía đại nẹt để cho cho tiếng lôi na tam gia tắc lôi cứ để nâng âm biên bẩm ra bọn phôn chiệp rót đại biên côn được phía và nâng chi chuẩn bị sùng khăn để bọn phôn cùng với cha nam bạn បាទអរគុណលោកប៉ាងួនទៀងបាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាពេលនេះយើងមានវាគ្មិនពីររូបគឺប្រដេចគុណបុត្របុន្ទិញហើយនឹងលោកប៉ាងួនទៀងហើយប្រធានបទដែលយើងកំពុងពិភាក្សាគឺថាតើសិលឹកឆ្នោតរបស់លោកអ្នកមានមួយសម្លេងនឹងមានតម្លៃបែបណាលោកនាងអាចចូលរួមក្នុងកម្មវិធីយើងបានដែរដោយហៅទូរស័ព្ទមកកាន់លេខ
ແລະແປກະພຽບຫນ່ວຍຫນຶ່ງຈົກຈູບຕາມພູມຕາມຄຸມຍົມອຫນອຍຢູ່ອີ່ຕອຍຈໍານາຍລຸຍມາກະກູກະຮົດດອລເບບອຍປີຊີວະພຽບຄູຊາໂຍຕາເກີມໂຕສະກໍາພຽບນະໂຍບາຍປານແຕ່ເຮັດອີ່ບານຍິງມັນປົມປະປະພາສານັງການລຽບບ້ອງນັງອ້ອຍສະມາພຽບຄະນີ້ບໍ່ຍິງຮຽນລຽບບ້ອງລຸຍກະປີລະວະລີຈົກມູນຖານນັ້ນເຮັດອີ່ບານຍິງຈ້ອງບ້ານສັນໄລຊະນອດບໍ່ຍິງຈ້ອງບ້ານອັດກູປະພາສາອັນນັ
ពីព្រោះយើងមើលឃើញអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានអង្គការខ្លះប្រកាសថាមានសមាជិកមានអង្គការខ្លះប្រកាសចូលរួមរដ្ឋាភិបាលក៏សួងមហាផ្ទៃគូសម្លឹងមើលរឿងអស់នឹងរឿងអស់នឹងມັນវាអត់ត្រឹមត្រូវវាមិនមែនអង្គការសង្គមស៊ីវិលរឹបសັບអង្គការទីធ្វើការរួមគ្នាដើម្បីបោះជំហរចូលនៅលើទីតាំងសុចរិតនិងយុត្តិធម៌ យើងរោរឿងចង់តាមដានចង់ក្លុំមើលចង់ពិនិត្យអានឹងបានតែមានអីប៉ុន្តែត្រូវធ្វើឲ្យស្មើភាពគ្នាដើម្បីឲ្យប្រជារដ្ឋម្នាក់នឹងអស់ចិត្តគុំធ្វើឲ្យគេបាក់ទឹកចិត្តធ្វើឲ្យគេអស់ចិត្តវាផ្ទុយគ្នាពាក្យពីរធ្វើឲ្យគេអស់ចិត្តឲ្យគេពេញចិត្តនឹងកិច្ចការដែលយើងធ្វើតែមេត្តាគុំធ្វើឲ្យគេបាក់ទឹកចិត្តរឿងផ្ទុយគណៈបាក់ទឹកចិត្តវាអត់នេះវាអត់បានប្រយោជន៍អត់បានសិលេងឆ្នោតហើយប្រសិនបើក្រសួង
ហើយបើយើងមើលឲ្យកាន់តែស៊ីជម្រៅទៅទៀតសញ្ញាឆ្នោតនៅក្នុងការសង្គមស៊ីវិលណាដែលធ្វើការចូលឬគួរចំហុលអហើយចង់បិទអង្ការឬក៏ចាត់វិធានការអាត្មាថាក្រសួងហត្ថលេខាចង់ជើងខ្លួនឯងចង់កខ្លួនឯងនេះដែលថាចង់ជើងចង់កគឺប្រសិនបើអង្ការទាំងអស់រៀបសពអង្ការដែលគេធ្វើការរួមគ្នាមានអង្ការមួយគេធ្វើការរួមគ្នារៀបសពអង្ការបើសិនជាគាត់ចាត់វិធានការគាត់បិទបុគ្គលិកវិលមើលនេះ ដែលបន្ទទួលបានការឧបត្ថម្ភពីអង្គការទទួលបានជាប្រាក់ខែយើងហ្នឹងគេនឹងអត់ការងារធ្វើកាលណាគេអត់ការងារធ្វើគេអត់មានខឹងថ្នាក់ដឹកនាំអង្គការគេទេគេខឹងនឹងអ្នកបិទអង្គការគេដូច្នេះកាលណាគេខឹងនឹងអ្នកបិទអង្គការគេគេអត់ដែលអុយតម្លៃទៅអ្នកដែលបិទអង្គការគេទេមានតែគេពីនេះមានតែគេកាត់ទោះដូច្នេះពេលវេលានៃការបោះឆ្នោតជ្រើសរើសឃុំសង្កាត់វាមកដល់ជិតណាស់ហើយយើងគួរតែប្រើភាសាផ្សេងបើចង់រੋរឿងចាំពេលបោះឆ្នោតរួចចាំបាន
ក៏និយាយភាសាកន្រៀមក៏និយាយថាគាត់តាមដានគេគាត់បាត់អង្គការគេចោលអានឹងមានន័យថាគាត់អត់ចង់ដើរទៅមុខទេទេបើគាត់ចង់ដើរទៅមុខទៀតគាត់ចង់ចូលរួមអភិវឌ្ឍជាដៃគូគាត់អត់កន្រៀមទេព្រោះធម្មតាធ្វើការងារជាដៃគូអង្គការជាភ្នាក់ងារជាមរបស់រដ្ឋាភិបាលវាត្រូវការការលួងលោមវាត្រូវការការសហការហើយបានជាកន្រៀមទៅវិញន័យថាគាត់អត់ចង់ធ្វើការអានេះទី 3 ទៀតអាត្មាគិតថា វាប៉ះពាល់ដល់វិសាលភាពសេដ្ឋកិច្ចគ្រួសារនៃសមាជិកដែលមានការងារជាអ្នកនាក់ធ្វើការឲ្យអង្គការសង្គមស៊ីវិលបើអ្នកខ្លះធ្វើការអង្គការម្នាក់ទេប៉ុនចិញ្ចឹមគ្រួសារ 2-3 នាក់អ្នកខ្លះធ្វើការអង្គការម្នាក់ប៉ុន្តែចិញ្ចឹមដល់បងប្អូនដែលឡើងមករៀននៅក្នុងទីក្រុងភ្នំពេញបើសិនជាកើតម្នាក់អត់ការងារធ្វើបាត់បង់ចំណូលទៅចិញ្ចឹមគ្រួសារសមាជិករបស់កើតបួនដប់នាក់ ហើយបើសិនជាបាត់បួនដប់នាក់សម្លេងឆ្នោតវាបាត់ទៅលើអ្នកណាវាបាត់ទៅលើអ្នកដឹកនាំហ្នឹងហើយដូច្នេះយើងនួយអានេះសម្រាប់បិណ្ឌបាតថាទៀងកសួងមហាផ្ទៃទៀងអ្នកនយោបាយនៅក្នុងគណៈបកកណ្ដាលណៃមុននឹងចាប់ផ្ដើមប្រើភាសាអីមួយក្នុងកំឡុងពេលនេះហើយវាគួរតែប្រើភាសាមួយដែលគេស្រឡាញ់ប្រើភាសាមួយដែលគេចូលចិត្តស្ដាប់ហើយបានយើងប្រើភាសាដែលគេខ្ជិលស្ដាប់ ភាសាដែលគេជ្រិញខ្លួនឯងមនុស្សមុខជ្រិញឲ្យប្រើភាសាជ្រិញឲ្យគេជ្រិញទេអានឹងវាជ្រិញមក100%អានឹងគេហៅថាជ្រិញគ្រប់យ៉ាងណាមែនពូកណ្ដាលអរគុណលោកប៉ាងគុនទៀងមានប្រតិកម្មបែបណាដែរបាទនៅក្នុងវិធីនៃការដឹកនាំរដ្ឋវាមាន2 ប្រភេទប្រភេទទី1មេដឹកនាំខ្លះគាត់ជ្រើសរើសយកផ្លូវនៃការយកចិត្តប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋស្រឡាញ់ប្រជាពលរដ្ឋគ្រប់គ្រងឲ្យគាត់អាចឋិតនៅក្នុងអ
ជារដ្ឋមន្ត្រីនរោត្តមរៈជារដ្ឋថ្នាក់ក្រមការគ្រប់គ្រងរបស់គាត់ហើយខ្ញុំមើលរបៀបដឹកនាំរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះគឺ
ជារឿយយកវិធីបន្លាចយកវិធីធ្វើឲ្យខ្លាចដល់ពេលគាត់ជារឿយយកវិធីធ្វើឲ្យខ្លាចអញ្ចឹងចំណុចហ្នឹងគឺមានន័យថាអត់សូវបានស្វែងយល់ឬក៏ខលពីតម្រូវការរបស់ជីវរតឯកូរីរោគមជ្ឈបាយនៃការបម្រើជីវរតជីវរសឡាញ់និងគ្រប់គ្រងទេគឺធ្វើយ៉ាងណាឲ្យជីវរខ្លាចទៅវិញហើយដូច្នេះហើយបានជាវិធីសាស្ត្រនៃការដំណំបន្លាចនេះគឺតែងតែចេញមកជាបន្តបន្តដោយការគម្រាមកំហែងជាបន្តបន្តចំណុចទី1ចំណុចទី2 ខ្ញុំចង់បញ្ជាក់បន្ថែមទៅលើអ្វីដែលព្រះអង្គបុត្រទីមានសង្ឃការដែរគឺការងារNGO នេះតាមពិតការងារNGO គឺជួយប្រជារដ្ឋជួយរដ្ឋាភិបាលនិងជួយសង្គមជាតិបានច្រើនណាស់ហើយពួកយើងNGO នេះយើងអត់គ្រប់គ្រងភាគីណាទេប៉ុន្តែយើងធ្វើការដោយប្រយុទ្ធប្រឆាំងទៅនឹងអំពើមនុស្សសិទ្ធិមនុស្សអំពើពុករលួយនិងអំពើអយុត្តិធម៌ដូច្នេះនៅពេលដែលរដ្ឋាភិបាលឬក៏គណៈបកណាដែល ប្រព្រឹត្តនៅអំពើពលលួយប្រព្រឹត្តនៅអំពើរំដោះសិទ្ធិមនុស្សគណៈបករឿងរដ្ឋាភិបាលនឹងប្រកាសជាប៉ះឬក៏ប្រឈមជាមួយអិនយូដូច្នេះហើយបានអិនយូនេះបើអង្គការក្រៅរដ្ឋាភិបាលនេះខ្លាយជាគោលដៅនៃការគម្រាមកំហែងខ្ញុំថាខ្ញុំគ្រប់គ្រងប្រងបំពេញតាមពិតរដ្ឋាភិបាលមិនគួរជ្រើសរើសយកផ្លូវហ្នឹងទេគួរតែពិនិត្យមើលអំពីទួនាទីរបស់អង្គការក្រៅរដ្ឋាភិបាលហើយអង្គការក្រៅរដ្ឋាភិបាលនេះបានជួយឯកាទៅដល់រដ
ឥឡូវនេះងាកមករឿងការពិភាក្សាប្រធានបទរបស់យើងវិញម្ដងអំពីតម្លៃនៃសិលឹកឆ្នោតហើយខ្ញុំមានបានទទួលសារមួយពីអ្នកប្រើប្រាស់បណ្ដាញសង្គម គិមុនបាទឥឡូវនេះសូមជួយស្ដាប់សាររបស់លោកនុបវិសាសូមគោរពជួយអសីស្រីជាទីគោរពខ្ញុំសូមជំរាបសួររបងប្អូនខ្មែរទាំងអស់ជាទីគោរពខ្ញុំបាទមានពាក្យសម្ដីមួយចំនួនចំស្នើសុំនិងសុំអង្វរទៅដល់បងប្អូនជនជាតិខ្មែរគ្រប់រូបឲ្យបានទៅបោះឆ្នោតឲ្យបានគ្រប់គ្នាដោយសារខ្ញុំគិតខ្ញុំធ្លាប់ដឹងថានៅមានបងប្អូនមួយចំនួនគាត់មិនបានទៅបោះឆ្នោតឲ្យគាត់ថាគាត់ដោយសារគាត់មានមូលហេតុគាត់គាត់រវល់ឬក៏ គាត់នៅឆ្ងាយអញ្ចឹងហើយមួយទៀតមានបងប្អូនមួយចំនួនមួយចំនួនទៀតគាត់ថាគាត់ខ្ជិលទៅបោះឆ្នោតទៅបោះឆ្នោតទៅអីគង់តែមិនឈ្នះគេដែរបាទបាទខ្ញុំសូមផ្ដាំទៅបងប្អូនថាសូមបងប្អូនដឹងថាស្លឹកឆ្នោតរបស់បងប្អូនហ្នឹងគឺវាមានសារៈសំខាន់សម្រាប់ជួយវាសនាផ្លាស់ប្ដូរជួយវាសនារបស់ជនជាតិខ្មែរយើងណាបច្ចុប្បន្នហើយ ក្នុងរយៈពេល5ឆ្នាំហ្នឹងយើងមានតែមួយថ្ងៃហើយក្នុងបើសិនមកក្នុងមួយថ្ងៃហ្នឹងយើងបោះខុសឬក៏យើងអត់បានទៅបោះយើងប្រតិស្ដាយហើយបើសិនមកយើងបោះខុសយើងវេទនា5ឆ្នាំហ្នឹងបាទហើយបើសិនមកយើងបោះត្រូវហ្នឹងយើងរីករាយ5ឆ្នាំហ្នឹង បាទនេះគឺជាសាររបស់លោកនុបវិសាលហើយខ្ញុំបាទផ្ទាល់យើងជាអ្នកកសែតហ្នឹងក៏ធ្លាប់ឮជាច្រើនណាស់ប្រជាពលរដ្ឋថានៅតែជ័យគ្នាចុះឡើងថាបោះធ្វើអីបើបោះហើយគេមិនឲ្យឈ្នះដដែលអីជាដើមតើប្រគុណម្ចាស់នឹងលោកប៉ាងមុនទៀងមានសារណែនាំបែបណាដែរចំពោះអ្នកដែលនៅអល់អាយថាបោះធ្វើអីបោះអត់បានការដដែលគុំគេអត់ឲ្យសិលឹកឆ្នោតដដែល ខ្ញុំលើកឡើងខាងដើមម្បាញ់មិញខ្ញុំថាការបោះឆ្នោតលើកនេះវាមានចំណុចវិជ្ជមាននិងមានចំណុចសង្ឃឹមច្រើនដោយសារសមាជិកគោជបនឹងជាសមាជិកថ្មីសមាជិកចម្រុះហើយយើងមានបទេសជប៉ុនមានសហគមន៍អឺរ៉ុបបានចូលជួយដោយផ្ទាល់ទៅនឹងបច្ចេកទេសហើយបងប្អូនក៏បានឃើញដែរអំពីប្រតិជាសាមពីនៅព្រះមហាក្សត្រអំពីនៅបងប្អូនទៅបោះឆ្នោតដោយប្រអង្គបានលើកឡើងថាជាការបោះឆ្នោតដោយសម្ងាត់មិនគួរមានការភ័យខ្លាចអំពីការគម្រាមកំហែង ដូច្នេះខ្ញុំថាចំណុចទាំងអស់នេះវាជាការលើកទឹកចិត្តដល់បងប្អូនគួរតែទៅបោះឆ្នោតហើយតើតើនឹងបញ្ហានេះដែរចំពោះខ្ញុំខ្ញុំថាពេលដែលយើងទៅបោះឆ្នោតយើងត្រូវគិតថាការបោះឆ្នោតរបស់យើងគឺ
គឺជាការចូលរួមដើម្បីជួយលើកស្ទួយប្រទេសជាតិយើងឲ្យប្រសើរឡើងជួយលើកស្ទួយសហគមន៍យើងឲ្យប្រសើរជាងពេលបច្ចុប្បន្នហើយយើងឃើញនៅក្នុងពេលបច្ចុប្បន្ននេះសង្គមយើងមានបញ្ហាច្រើនណាស់ហើយសង្គមយើងកាន់តែធ្លាក់ដុនដាបទៅតាំងពីផ្នែកអចិន្ត្រធម៌សង្គមការវាយប្រសងការសម្លាប់អ្នកវិភាគដោយលោកមរិតកែមលីការសម្លាប់សកម្មជនផ្សេងៗដូចជាលោកជាវិជាលោកឈុតវិធីជាដើមការចាប់អ្នកការពារបរិស្ថានអ្នកការពារស្ទីមនោះដាក់ពន្ធ
ហើយបើយើងមើលឲ្យកាន់តែស៊ីជម្រៅទៅទៀតសញ្ញាក្នុងការដោះស្រាយបញ្ហាទាំងអស់នេះបាទ បាទអរគុណលោកប៉ាងួនទៀងនៅមានចម្ងល់ដកេទៀតដែលយើងជាអ្នកសារព័ត៌មានពេលដែលយើង ក៏ដូចអ្នកណាដែរប្រាំឆ្នាំហើយប្រាំឆ្នាំទៀតហាក់ដូចជាមិនបានកែអីសោះហ្នឹងអ្នកខ្លះអាចមានជំងឺធុញថប់ក្នុងនឹងដែរតើប្រដេកជគុណមានសារអីដើម្បីថ្លៃទៅពួកគាត់ជាពិសេសតាក់ទងនឹងការភ័យខ្លាចសង្គ្រាមដែលមានការគំរាមកំហែងបំផិតបំភ័យម្ដងហើយម្ដងទៀតហើយនឹងការធុញថប់របស់ពួកគាត់សុំនិមន្តទៅគុណម្ចាស់អូចំបានពូអាត្មាមើលឃើញថាវាអស់សពលភាពភាសាកន្រ្តាមណាពូភាសានេះគឺ ប្រើជំនន់ពលពតចន្ទរពោពុពពតគាត់ថ្នាក់ដឹកនាំពលពតចំណុះនោះគាត់ប្រើភាសាមួយដែលអាត្មាបានសិក្សាពីចាស់ចាស់ដែលគាត់រស់ពីជំនន់ពលពតមកហើយទើបនឹងសិលមិញនឹងជជែកជាមួយនឹងពួកគាត់នឹងហើយអាត្មាយកភាសានឹងមកតាមដានមកប្រៀបធៀបមើលទៅគាត់ដូចគ្នាបែបបាត់ជំនន់ពលពតគឺប្រើភាសាគីខ្លីខ្លឹមគឺអ្នកជំទាស់ខ្មាំងអ្នកប្រឆាំងខ្មោច អ្នកណាដែលហ៊ានជំទាស់ជាមួយនឹងផលប្រយោជន៍របស់គេគឺខ្មាំងអ្នកណាដែលហ៊ានប្រឆាំងនឹងអ្វីដែលគេកំពុងធ្វើគឺខ្មោចអញ្ចឹងញោមកែមលីគាត់ប្រឆាំងជាមួយនឹងរបបបច្ចុប្បន្នគាត់ខ្មោចហើយអ្នកដែលជំទាស់ខ្មាំងគឺក្រុមអង្គការសង្គមស៊ីវិលដូចបំបញ្ញមិញហ្នឹងហើយក៏ក្រសួងមហាផ្ទៃគាត់ចាត់ទុកពួកយើងឲ្យប្រយ័ត្នប្រយែងខ្លួនកុំឲ្យធ្វើអីបន្តរអង្គការផ្សេង ប៉ុន្តែបើយើងមើលឲ្យស៊ីជម្រៅពួកយើងគ្រាន់តែជំទាស់ទៅជាមួយនឹងអ្វីដែលវាមិនត្រឹមត្រូវយើងជំទាស់ទៅជាមួយនឹងការមិនគោរពសិទ្ធិមនុស្សយើងជំទាស់ទៅជាមួយនឹងអំពើអយុត្តិធម៌សង្គមហើយគាត់ចាត់ទុកយើងជាខ្មាំងបើគាត់ពមៀនថាគាត់បាត់អង្ការយើងគាត់នឹងចាត់ផ្ដើមចាប់វិធានការភាសាទាំងអស់នេះគឺប្រើតាំងពីជំនាន់ពពតប្រហែលពពតប្រើជាប្រចាំហើយពពតយោនីតិវិធីមួយដែល ដែលគាត់អនុវត្តតាមសុភាសិតរបស់គាត់អ្នកជំទាស់ខ្មាំងអ្នកប្រឆាំងខ្មោចគឺជំទាស់គឺអប់រំនឹងគុណរស្មីប៉ុន្តែសម័យនេះគេអាចបត់អង្ការយើងគេអាចចាប់យើងឬក៏អាចមាននីតិសេងៗអាត្មាសូមមិនធ្វើការចោទប្រកាន់ទេប៉ុន្តែអាត្មាធ្វើការប្រៀបធៀបមើលពីជំនាន់ពពតអញ្ចឹងដើម្បីកុំឲ្យយើងជាប់អសារធាតុពលពតជំទាស់ខ្មាំងប្រឆាំងខ្មោចនឹងសូមឲ្យញាតិញោមដែលអ្នកដឹកនាំរងៃនឹងថាមនុស្សសល់ពីជំនាន់មុនណាអា
ជារួមហើយនឹងភ្លុកទឹកភ្លុកដីអញ្ចឹងមាននេះថាម៉េចភាសានឹងវាលែងមាននីគឺអត្រូវការរសជាតិសង្គ្រាមពួកនៅរសជំនន់សង្គ្រាមនឹងលំបាក់បែកប្រពន្ធបែកកូនរហូតដល់អាត្មាអណត្តដល់ញោមនាយរដ្ឋមន្ត្រីអគ្គមហាសេនាបតីដែលជួនសែនដែលបែកប្រពន្ធបែកកូនរហូតត្រឡប់មកវិញកូនហៅពូហ្នឹងណាដែលយើងធ្វើជាឪពុកកូនអត់ស្គាល់កូនហៅយើងជាពូយើងឈឺចាំមែនទែនបើអាត្មាជាឪពុកបើអាត្មាជាញោមនាយរដ្ឋមន្ត្រីហ៊ុនសែនក
ហើយយើងអត់ចង់ឃើញទេយើងអាត្មាសូមមានបាទថាអ្នកដែលនឹងយុបាយក្នុងសង្គមខ្មែរបច្ចុប្បន្នសូមមេត្តាកុំមានរែងទឹកចិត្តធ្វើសង្គ្រាមកុំមានទឹកចិត្តប្រឆាំងតបនឹងខ្មែរគ្នាឯងហើយព្យាយាមរត់ចូលព្រៃហើយត្រឡប់មកវិញអត់ដឹងណាជាអូអត់ដឹងណាជាកូនអត់ដឹងណាប្រពន្ធអត់ដឹងណាប្តីយើងហួហើយពេលនឹងយើងអត់ចង់ឃើញទេយើងក៏អត់ចង់ឮដែររឿងអស់ហ្នឹងពីព្រោះធ្វើឲ្យជាតិយើងមួយរងគ្រោះហើយដែលអាត្មាប្
ยุ่งตามภาษาระบายงูนโยรนเตรย์ธรรมสมเฉลยตะปรับเงียบโยมปีเจียจวนปุตตบริษัทขมายยิงทะยิงอัดจองปลุกรุจิตไอติเตยิงจองบานโสบานจุ่มเรินยิงจองบานสันติเพียบไอธรรมปรีทิพย์เกียธามุยเตตัมใบอ้อยมือกันแต่จะบาดเจียเกียธาเปรี้ยธรรมลือเคลย์ธาในสดทิอสดทิปัจจตังอัญโยอัญยังวิสดทิเยเปรย์ภาษาขมายมวิ่งท้าเรื่องบริสดหนึ่งเหมือนบริสด คือขมิ้นเนี่ยนาคีออยได้ยื่นคลุนยื่นเพื่อเรื่องบริสุทธิ์อย่างนั้นไหมเรื่องกีกันเรียมทาเกิดสังเรียมเรื่องกีกันเรียมทาจัดวิธีนาการยื่นอันนึงเชื่อเรื่องระบอกกีกันเรียมปนเต้จุ่มปูยื่นยื่นดังทาประสันใบยื่นเหมือนประพระคลำซาหนึ่งตำไลในสันเลชโนทไฮประพระสติระบอยยื่นดังใบตะโรมือหล่อดังใบเต่าพระปโดมุกเมื่อปฏิเชียเต้ยื่นอัดบานบริสุทธิ์ปฏิเฮ้ปฏิยื่นนอกแต่สมุกรุยื่นจ้องบันสุทธิ์ปฏิยื่นออยเต้าเชื่อปฏิปฏิปฏิยื่นจ้องบันสุท
ពុទ្ធប្រកាសគឺយើងអ្នកធ្វើសូមញាតិញោមមេត្តាកុំអល់អេហើយកុំជឿថាដូចមិនឃើញមានអីទេ5ឆ្នាំនៅដដែលបោះទៅអីបោះកំបានឈ្នះដដែលញោមបានធ្វើគ្រប់គ្រាន់ហើយនៅញោមបានចូលរួមនយោបាយសកម្មហើយនៅលោកបណ្ឌិតកែមលីក៏ថាគាត់អត់ចង់ធ្វើគណៈបកនយោបាយទេតែគាត់ចង់ជំរុញឲ្យប្រជាពលរដ្ឋខ្មែរចូលរួមនយោបាយឲ្យសកម្មគឺចូលរួមតាមដានអ្នកនយោបាយចូលរួមក្រុមមឺទិដ្ឋភាពនយោបាយចូលរួមតវ៉ាជាមួយនឹងរ
ពីអតនាសង្កលេសតិអតនាអកតាំងបាបង ដូច្នេះយោមនឹងអាត្មាជន់រួមជាតិញោមអាត្មាបានបានជាប្រទេសនេះប្រទេសរបស់យើងណាចម្រើនពរមិនមែនជាកម្មសិទ្ធិរបស់ពិភពបុណ្យទេមិនមែនជាកម្មសិទ្ធិរបស់ញោមនយោរដ្ឋមន្ត្រីហើយមិនមែនជាកម្មសិទ្ធិរបស់លោកកឹមសុខាមិនមែនជាកម្មសិទ្ធិរបស់គណៈបកណាមួយទេកម្ពុជាទាំងមូលជាកម្មសិទ្ធិរបស់យើងទាំងអស់គ្នាដូច្នេះបើយើងបោះបង់តម្លៃនៃសញ្ញាឆ្នោតមួយសញ្ញាបើយើងបោះបង់សិទ្ធិរបស់យើងដែលយើងអាចការពារប្រទេសជាតិយ
chăng chứ anh tập bao cho nó ấy tập bao nâng cứ dương cổ rốt bề mặt sạt đôi lụ ba nguồn tiền bàn lược là ngay lụ bờ thiên cái nãy cam cả bon stop lụm được em lấy tham cổ rốt sáng nhá lụ ba nguồn tiền miền cái chân này bờ được cái nước đôi đầm chân hay cướp bàn lược là ngay tập bề mặt sạt bàn chùm ru nhòi dương tập bao cho nó bao cùng bao đôi cà phê lá bao đôi sợi dây buộc mình tụ bao cho nó miền này vô run tray rước của miền ốp này vô run tray ná lụ mưa tề bờ dương bao đôi sáng sáng dương đôi sáng còn tê dương trên mũi với nhảy nhầm ấy bên bàn nhảy nhầm trên mũi tiết thá bờ tàu bò chân nốt trên thì bò chân nốt mũi vinh cùng thơ mục sụp buồn nhảy nhầm miền này dương phát tàu niệm này dụ bài thá chú về sân chia rồi bò dương bàn bờ dương bàn bờ phát triển ở đây rồi bò dương ơi dương nhảy nhầm từ lưỡi chi chùm nia rồi bò dương vậy nên nhảy nhầm đờ tam cho nó nâng vinh tàu cùng mọi thuyền thọm ấy mũi tiết nhận nhôm đại chia cam mà co cam mà cà rên gì tham à sáu bài chợ nắp pin là lư nhận nhôm đại nhà chợ tha nhận nhôm nâng tại showroom bao nhiêu nốt đầu ngày thì buôn khay mi thổ na nâng tha tu
ឬក៏តកែក្រុមហ៊ុននឹងមិនអនុញ្ញាតឲ្យតបឆ្នោតក៏ដោយក៏ញោមបដញ្ញាទៅព្រោះហ្នឹងជាជួបវាសនាជាតិចំណុចនេះជាការបដញ្ញាចិត្តត្រូវជាការបដញ្ញាចិត្តល្អមួយដែលញាតញោមទៅប្រសិនបើញោមតបឆ្នោតនៅពេលនេះគឺញាតញោមបានដោះស្រាយដោយសន្តិវិធីគឺយើងបានការអនុវត្តគោលនយោបាយល្អញាតញោមបានប្រកាសចរិយានឹងយើងទៅប៉ុន្តែបើញាតញោមមិនតបឆ្នោតទេទុកឱកាសចាំដើរបាតកម្មតាមដងផ្លូវក៏ដោយណាញាតញោមបើមិនក្តៅទេក៏ពលិស
ខ្ញុំបាទសូមជួយលោកម៉ាប់ពីភ្នំពេញសូមជួយពីខេត្តតាកែវបាទសូមទោសលោកម៉ាប់ពីខេត្តតាកែវសូមជួយដាក់សំណួរបាទ Alo bạn bạn លោក ម៉ាប់ ដាច់ តា ហើយ ឥឡូវ នេះ លោក មេតា ពី ភ្នំពេញ បាទ សូម ជួយ បាទ លោក មេតា បាទ ឥឡូវ ជម្រាប សួរ ពូ លោក ពូ ជឿន ច័ន្ទ បត ហើយ នឹង សូម នមស្ការ ក្រាប តែង គុំ លោក ពូ សាធុបាទជម្រាបសួរលោកគ្រូតាមងួនទៀងផងលោកគ្រូបងប្អូនបាទហើយខ្ញុំមានទំនោរមួយចង់សូមដល់លោកគ្រូហើយនឹងបច្ចុប្បន្នបុណ្យពេញសូមថាសន្លឹកឆ្នោតនៅក្នុងបណ្ដាខេត្តឬក៏នៅក្នុងរាជធានីភ្នំពេញវាមានតម្លៃសម្រាប់ ដោយជារូបខ្ញុំឬក៏រូបយុវជនដតៃមានតារាសំខាន់យ៉ាងដូចម្តេចខ្លះបាទអរគុណលោកមេតាការពិតយើងបានទៅជ័យគ្នាច្រើនហើយអំពីសារៈសំខាន់ប៉ុន្តែលោកមេតានៅតែមិនចន់យល់លោកប៉ាងួនទៀងសូមបរិយាយដោយខ្លីឆ្លើយដោយខ្លីណា ចង់និយាយភ្ជាប់ពីតម្លៃស្រុកឆ្នោតហើយនឹងឆ្លើយទៅនឹងសំណួរថាបោះឲ្យនរណាដូចណាចង់ឲ្យបងប្អូនដូរកម្រិតចេះយើងមើលអាការបោះឆ្នោតពីពាន់13នេះយើងកាលណាយើងទៅបោះទៅវាធ្វើឲ្យអ្នកនយោបាយកាន់តែមានការប្រកួតប្រជែងគ្នាហើយផលប្រយោជន៍បានមកយើងទាំងអស់គ្នាខ្ញុំមកទីហោក្រោយបោះឆ្នោតពីពាន់13កាលនោះដោយសារតែមានការប្រកួតប្រជែងផ្នែកគោលនយោបាយរវាងគណៈបកនិងគណៈបកវិញគណៈបកប្រឆាំងនិងគណៈបកកម្មាណាគឺបានប្រ
ប្រាក់ខែគោលរបស់កម្មករឡើងពី80ដុល្លារមកដល់50-53ដុល្លារហើយគណៈកម្មការណៃកណោះថាធ្វើបានប៉ុន្តែក្រោយមករដ្ឋាភិបាលគឺព្រមតម្លើងឲ្យដល់150បើយើងគិតពី80មកដល់150បើនេះកើនក្នុងម្នាក់ក្នុងមួយខែ70ដុល្លារយើងគន់នឹង70ម៉ឺនអ្នកកម្មករនៅក្នុងប្រទេសកម្ពុជាយើងឃើញមួយខែប្រទេសកម្ពុជាចំណេញទៅលើកម្មករ50មួយដុល្លារអញ្ចឹងអានឹងតម្លៃស្រុកឆោតនឹងដោយសារតកាចូលរួមរបស់ឆោតបងប្អូនដូច្នេះខ្ញុំអំពាវនាវថា ពេលដែលបងប្អូនទៅបោះឆ្នោតនេះយើងកុំយើងត្រូវមើលឬទីមួយលើគោលនយោបាយរបស់គណៈបកទី2បណ្ឌិតមើលលើចំហមេដឹកនាំរបស់គណៈបកហ្នឹងតើមានរួមរបស់គណៈបកហ្នឹងមានភាពប្រកបនិយមទេម៉ាត់ណាម៉ាត់ហ្នឹងទេហើយគាត់មានសិលធម៌ទេគាត់ហ៊ានថាហ៊ានធ្វើអត់អាហ្នឹងត្រូវបណ្ឌិតមើលទាំងអស់ហ្នឹងចំណុចទី1ចំណុចទី2តាក់ទងរឿងពាក្យថាសង្គ្រាមនេះខ្ញុំមិនខុសពីប្រជាជនបងបន្ទីងទេ គឺចំពោះខ្ញុំខ្ញុំថាគ្មានសង្គ្រាមទេហើយនៅពេលដែលរដ្ឋាភិបាលនៃប្រទេសមួយមានការផ្លាស់ប្តូរដោយការបោះឆ្នោតសហគមន៍អន្តរជាតិនឹងគ្រប់គ្រងអ្នកដែលឆ្នោតដូច្នេះហើយអ្នកដែលចាញ់ឆ្នោតមិនអាចទៅធ្វើអីកើតទេចង់ធ្វើសង្គ្រាមគឺចំណាយលុយច្រើនណាស់ចំណាយលុយរាប់ពាន់លានដុល្លារហើយនៅពេលដែលមានការផ្លាស់ប្តូរតាមរយៈបោះឆ្នោតជី យ៉ាងដូចនេះអត់មានសហគមន៍អន្តរជាតិណាទៅគ្រប់គ្រងទេហើយនៅពេលដែលអត់មានសហគមន៍អន្តរជាតិគ្រប់គ្រងអត់អាចមានសង្គ្រាមការទេហើយបងប្អូនឃើញស្រាប់ហើយសង្គ្រាមក្នុងប្រទេសយើងកន្លងមកគឺកើតឡើងដោយសារមានអន្តរជាតិគ្រប់គ្រងពីម្ខាងទៅម្ខាងដូច្នេះខ្ញុំមានសតិទេឯងយំហើយខ្ញុំជឿថាមរយភាគរយគឺគ្មានសង្គ្រាមកើតឡើងទេបាទហើយដូច្នេះសូមបងប្អូនទៅបោះឆ្នោតហើយពិនិត្យមើលគោលនយោបាយរបស់គណៈបកនិងចំហរថ្ន
អរគុណលោកប៉ាងវុនទៀនកន្លងមកនេះប្រធានបទមួយសំខាន់ទៀតដែលយើងឃើញពីខាងគណៈបកនយោបាយទាំងសងខាងនឹងតែងតែលើកមកនិយាយគឺពីខាងគណៈបកមកខាងគឺចាប់ផ្ដើមសន្យាថាបើសិនជាបោះឆ្នោតឲ្យគណៈបកខ្ញុំគណៈបកខ្ញុំនឹងប្រថែមលុយឲ្យដល់កន្លះលានក្នុងមកឃុំអីជាដើមហើយពីខាងគណៈបកកណ្ដាលអំណាចមកទៀតនឹងគឺចាប់ផ្ដើមគណៈបកកណ្ដាលយើងដឹងហើយគឺពួកគាត់មានធនធានជាតិនឹងពេញដៃតែម្ដងមិនដឹងតើតើធនធាន
ទៅប្រើប្រាស់សម្រាប់គូស្នេហ៍របស់ឆ្នោតឬទៅប៉ុន្តែយ៉ាងណាក៏ដោយចុះធនធានជាតិរបស់រដ្ឋាភិបាលទាំងនេះនឹងគឺបានយកទៅកសាងស្ពានថ្នល់ឬមួយក៏មិនមែនជាធនធានជាតិទេប៉ុន្តែយកជាតិទាំងមូលនឹងដើម្បីទៅខ្ចីគេដើម្បីយកមកសាងស្ពានថ្នល់អីជាដើមហើយពីខាងគណៈបកកណ្ដាលអំណាចពីខាងរដ្ឋាភិបាលវិញគឺតែងតែប្រើប្រាស់បញ្ហានឹងយកមកលើកប្រាប់ប្រជាពលរដ្ឋថាមកខាងទៀតនឹងសន្យាខ្យល់ទេតែប្រគុណ
ពីលោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋមានដែលកើតត្រូវផ្ដល់ពលរដ្ឋមានទៅឲ្យប្រទេសឲ្យសង្គមនឹងត្រូវហើយកើតជាតែងយាយទៅរឿងថាតើឃើញគណៈបពប្រឆាំងបានធ្វើប្រគល់មួយហើយនៅធ្វើរដ្ឋាភិបាលមួយទាំងមូលនិយាយប្រគល់ឬប្រគល់អាចជាបានពលរដ្ឋត្រូវហើយរឿងទូនីតិបើសិនជាបង្កើតរដ្ឋាភិបាលមួយ 5 ឆ្នាំគឺតើធ្វើប្រគល់អាចសមដែរឥឡូវយើងមើលកន្លែងហ្នឹងភាសាអត់ហ្នឹង ไอ้ธรรมะคือถ้าเรื่องตู้เนี่ยตีเธอสเปียนเธอถนอมเนี่ยเมียนสิทธิ์เตารอลุยบอลตีนั่นไปมาอภิวัตปฏิคือรถทวีบาลรถทวีบาลนั่นคือเจียกรมนิติปรติบัติเมียนนี่ฐานเนี่ยเธอประสันเบอร์กันนะปะเซนนึงบานเธอกรมนิติปรติบัติเธอเจียเนี่ยผมเริ่มประชีพรวดเบอร์เกิดเธอเหมือนบ้านนั่นยังกัดตู้กัดเต่ายังบอชนอตเลียกัดเต่า มันปู่ให้เบอร์สถิติเสรีปีบอชนนองน้องกรมโรเรื่องกีปลดล็อกเก้าไอ้กีปกูดไอ้สมเพียบขณีมือกรมอะไรปูนจำลึกได้เองฉันเวียนมันเต้าอยู่มันปู่ยังมันมาทาเรื่องทำมันเคยบานเธอสเปียนเธอถนอมเต้าไว้ปรุงเมนเจตูในตีระบอกคณะปะเดลกุมปุ้งแต่เธอกาปกูดไปเจงเรื่องเธอสเปียนเธอถนอมเรื่องสมลุยบอร์ตีเรื่องเธอเอาไปเยบรถจุ่มเปียลุยเกเรื่องเธอเอาไปเยบรถออดตีซาเรื่องเธอเอาไปเยบรถโลกเลยแต่พอมันได้มันเมนเจตูในตีระบอก คณะปะนโยบายได้กลุ่มปุ้งประกวดนโยบายเตะเจตุเนตีระบอบรัฐบาลได้เตาเทอร์บิโปรคลุนเจนมุกเจเนปรอดิบัตกางี้ยังเฮ้ยบานกี่ฮาวท่านนิเตปรอดิบัตเมนนี่ท่านเนี่ยได้เตาเทอร์กาปันเริ่มประชิดประวัติเฮ้ยบางยังเจเนเธอกาปันเริ่มประชิดประวัติเตาเกิดไปเรื่องจุเวสนาเจียเตาเกิดไปเรื่องเศรษฐกิจกลุ่มเนินเศรษฐกิจระบอบปฏิเชื้ออะไรยังเกิดไปเรื่องเธอประกวดเธอไอเมนนี่ท่า เวียตู้ไปยังจะมันเธอบอกว่านังตาธรรมะก็เธอบ้านเนี่ยใบตาหาวเชียงเธอรุนเองของยืนการรถทับบ้านมวยถึงมุ่งใจเรื่องบ้านเธอบอกว่านประมาณเฮ้ยเวียด้วยเวียเรื่องนังอ่อนนะจะมันปวดมามันเฉลยไอ้เช้าเนี่ยผมเมนเจตู้ในตีระบายเยอะไงเจตู้ในตีระบายรวดเฮ้ยเบอร์เกิดผลการรถทับบ้านมวยพรำชนะเดินเธอบอกว่าจูนไปเยี่ยมรวดอันนั้นอ่อนนะรถทับบ้านเพ่งจังมันปวดขอบคุณที่คนพิจารณาลูกปางเงินตีลูกปีนเปลี่ยนมวยในตีมันนังเป็นจับกาบสายไปเยี่ยมเพื่อน
អត់អាចតន់វាចម្លៃថាគាត់ជាសន្យាខ្យល់ទេទីមួយទី២ខ្ញុំសូមឲ្យបងប្អូនគិនចេតនាយើងដាំស្រងែយើងបានស្រងែដាំស្រូវបានស្រូវមានន័យថាកណាយើងរើសមេរដំប្រភេទណាយើងបានលទ្ធផលប្រភេទហ្នឹងឧទាហរណ៍យើងរើសបានមេរដំដូចសម័យខ្មែរក្រហមយើងប្រទេសយើងជួបប្រទះការកាប់សម្លាប់អីចឹងទៅហើយវិនិច្ឆ័យហើយអីចឹងទៅហើយយើងរើសបានមេរដំល្អដូចសម័យសង្គមរាស្ត្រនិយមដូចសម័យសេននោះយើងបានជាខ្លាយជាប្រទេសមួយដែលមានទស្សនវិស័យ ច្បាស់លាស់ដែលមានភាពជឿនផ្នែកឧស្សាហកម្មផ្នែកកសិកម្មជាប្រទេសមួយដែលល្បីល្បាញក្នុងពិភពលោកចឹងទៅហើយជាចុងក្រោយខ្ញុំនៅរសារដដែលគឺសូមពីនេះបងប្អូនទៅបោះឆ្នោតហើយបោះឆ្នោតដើម្បីជួយប្រជាធិបតេយ្យនៅត្រូវបានគេសម្លាប់ដោយលោកបណ្ឌិតកែមលីជាដើមបាទអរគុណលោកប៉ាងវទីខ្លួនឯងពេលនេះកំពុងបេសកកម្មនៅឆ្ងាយនឹងត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីឲ្យតាន់ការបោះឆ្នោតដែរទេ បាទខ្ញុំនឹងត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃ3ហើយនឹងចូលរួមបោះឆ្នោតថ្ងៃ4បាទបាទសូមស្វាគមន៍ដំណើរបាទសុខសប្បាយហើយសូមអរគុណលោកប៉ាងងួនទៀងសូមអរគុណអរប្រគុណដល់បណ្ឌិតជគុណប៊ុតប៊ុនទិញដែលបានចូលរួមក្នុងកម្មវិធីផ្សាយនេះហើយសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាបណ្ឌិតជគុណប៊ុតប៊ុនទិញនឹងបន្តជាមួយយើងនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍ដែលនឹងចាប់ផ្ដើមពីម៉ោង8និង30 នាទីប
Thank you.